ក្រោយរដ្ឋបាលលោកជូបៃដិនប្រកាសកំណត់ពន្ធលើទំនិញនាំចូលតម្លៃ 18,000 លានដុល្លាររបស់ចិនកាលពីពេលថ្មីៗនេះរដ្ឋាភិបាលចិនកំពុងរៀបចំវិធានការដើម្បីឆ្លើយតបនឹងបញ្ហានេះស្របពេលសម្ពាធប្រហាក់ប្រហែលគ្នានេះក៏កំពុងកើតមានឡើងរវាងចិននិងសហភាពអឺរ៉ុបផងដែរបញ្ហានេះកំពុងដាក់សម្ពាធថ្មីបន្ថែមទៀតដល់អ្នកវិនិយោគនិងការធ្វើពាណិជ្ជកម្មរបស់ចិនតើការធ្វើពាណិជ្ជកម្មរវាងចិននិងសហរដ្ឋអាមេរិកនិងរវាងចិនជាមួយសហភាពអឺរ៉ុបមានស្ថានភាពបែបណាឃើញថាមហាអញ្ញាចិនកំពុងស្ថិតក្នុងដំណាក់កាលនៃសម្ពាធពាណិជ្ជកម្មថ្មីមួយបន្ថែមទៀតដែលបង្កឡើងដោយសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបក្រុមអ្នកជំនាញការសេដ្ឋកិច្ចចិននៅពេលនេះកំពុងរៀបចំយុទ្ធសាស្ត្រដោយប្រយ័ត្នប្រយែងដើម្បីឆ្លើយតបនឹងការប្រកាសយកពន្ធលើទំនិញនាំចេញរបស់ចិនដែលមានតម្លៃប្រមាណ 18,000 លានដុល្លារដែលលោកជូបៃដិនទើបចុះហត្ថលេខាកាលពីសប្តាហ៍មុនជាមួយគ្នានេះចិនក៏កំពុងរៀបចំវិធានការដើម្បីទប់ទល់នឹងសម្ពាធរបស់សហភាពអឺរ៉ុបដែលមិនព្រមដកថយពាក់ព័ន្ធនឹងការស៊ើបអង្កេតលើការឧបត្ថម្ភធនរបស់រដ្ឋាភិបាលចិនក្នុងឧស្សាហកម្មរថយន្តអគ្គិសនីនិងបន្ទះសូឡាជាដើមការប្រយ័ត្នប្រយែងក្នុងការឆ្លើយតបនឹងវិធានការរបស់សហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបនេះដោយសារអ្នកជំនាញការសេដ្ឋកិច្ចចិនព្រួយបារម្ភថាទំហំនិងវិធានការឆ្លើយតបរបស់ចិនអាចនឹងធ្វើឲ្យសេដ្ឋកិច្ចចិនក៏ដូចជាសេដ្ឋកិច្ចពិភពលោកស្ថិតនៅមាត់ជ្រោះនៃបញ្ហាបន្ថែមទៀតពាក់ព័ន្ធនឹងបញ្ហានេះអ្នកវិភាគបានលើកឡើងថាការដែលជំនាញការចិនមានការប្រុងប្រយ័ត្នដោយសារពួកគេបារម្ភថាទីក្រុងវ៉ាស៊ីនតោនអាចនឹងដាក់សម្ពាធដល់សហភាពអឺរ៉ុបឲ្យអនុវត្តតាមការបង្ក្រាបឬការនាំចេញបច្ចេកវិទ្យាស្អាតរបស់ចិនខណៈដែលសហភាពអឺរ៉ុបនៅពេលនេះកំពុងស៊ើបអង្កេតលើឧស្សាហកម្មរថយន្តអគ្គិសនីបន្ទះស្រូបថាមពលព្រះអាទិត្យទូបីនបង្កើតធម្មពលដោយខ្យល់របស់ចិនបច្ចេកវិទ្យាផ្លូវដែកនិងឧបករណ៍សន្តិសុខលោក Henry Hai Yawang អតីតមន្ត្រីរដ្ឋាភិបាលជាន់ខ្ពស់និងជាប្រធានមជ្ឈមណ្ឌលសិក្សាចិននិងសកលភាវូបនីយកម្មដែលមានមូលដ្ឋាននៅទីក្រុងប៉េកាំងបាននិយាយថាប្រទេសចិនមានមូលដ្ឋានសិលធម៌ខ្ពស់ដូច្នេះប្រទេសចិនកំពុងតែគិតគូរយ៉ាងប្រុងប្រយ័ត្នអំពីបញ្ហាថ្មីៗនេះលោកជឿជាក់ថាការកំណត់ពន្ធវាយបោកគ្នាទៅវិញទៅមករវាងសហរដ្ឋអាមេរិកនិងចិននេះពិតជាអាចធ្វើឲ្យប៉ះពាល់ទាំងសហរដ្ឋអាមេរិកនិងចិននិងពិភពលោកដូច្នេះលោកគិតថាចិនទំនងជាប្រកាន់យកតម្លៃនៃសិលធម៌និងផលប្រយោជន៍របស់ពិភពលោកជាធំដោយឡែកលោកប៊ីនចាមីនខូសវ៉ាអតីតមន្ត្រីពាណិជ្ជកម្មនៅក្នុងរដ្ឋបាលរបស់លោកបារ៉ាក់អូបាម៉ាបាននិយាយថាទីក្រុងប៉េកាំងអាចកំពុងស្វែងរកចំណុចដ៏រសើបនិងឈឺចាប់បំផុតវាយបកទៅកាន់សហរដ្ឋអាមេរិកដើម្បីបង្ហាញថាខ្លួនកំពុងឈរនៅចំពោះមុខសហរដ្ឋអាមេរិកដោយមិនធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍សេដ្ឋកិច្ចរបស់ខ្លួន